ដែលមានរាងដៃដូចជាមនុស្សហើយជាពិសេសនោះគឺDNA របស់វាមានលក្ខណៈប្រហាក់ប្រហែលនឹងមនុស្សរហូតដល់ទៅ90%ក្នុងមកនិពន្ធជាសាសបានយល់ស្របគ្នាដែលថាស្វាមានប្រវត្តិជាប់ទាក់ទងជាមួយនឹងមនុស្សពីព្រោះនិពន្ធជាសាសបានរកឃើញថាមនុស្សនិងស្វាមានបុព្វការីជនរួមគ្នាប្រមាណជា10លានឆ្នាំមុនសត្វស្វាមួយចំនួនបានចោះចេញពីការរស់នៅលើដើមឈើហើយមករស់នៅលើដីរាបស្មើធម្មតាវិញ ពួកស្វាទាំងអស់នោះមានក្បាលធំហើយក៏បានបន្តវិវត្តការរស់នៅកាន់តែប្រសើរដោយប្រើប្រាស់ម្រាមដៃដើម្បីចាប់អាហារបរិភោគហើយប្រហែលជានៅ4លានឆ្នាំមុនស្វាដែលមានលក្ខណៈស្រដៀងនឹងមនុស្សដែលក៏ឲ្យឈ្មោះថា Australopithecus បានតាំងទីលំនៅនៅក្នុងតំបន់អាហ្រិកសត្វស្វាទាំងអស់នេះដើរដោយខ្លួនត្រង់មានអវយវៈវែងៗហើយមានរោមនៅលើដងខ្លួននិងអាចប្រើប្រាស់ឈើឬក៏ថ្មគឺជាឧបករណ៍ជំនួយនៅក្នុងការរស់នៅ ប្រភេទដំបូងដែលបានបន្តវិវត្តមកដល់មនុស្សបច្ចុប្បន្នមានឈ្មោះថា Homo habilis ដែលបានមករស់នៅទ្វីបអាហ្រ្វិកភាគខាងកើតកាលពី2 លានឆ្នាំមុនក្រោយមកនៅប្រមាណជា 1.5 លានឆ្នាំមុនសត្វស្វាប្រភេទ Homo erectus បានកើតឡើងហើយប្រហែលជានៅ 5 សែនឆ្នាំមុនពួកវាក៏បានចេះប្រើប្រាស់ភ្លើងធ្វើជាប្រយោជន៍និងអាចទាក់ទងគ្នាតាមរយៈភាសាសាមញ្ញៗមួយចំនួនបាន ព្រមទាំងអាចរស់នៅជុំគ្នាដើរប្រមាញ់ចំណីនិងប្រមូលផលផ្លែឈើជាក្រុមបានទៀតផងចាប់តាំងពីពេលនោះមកវាក៏មានការវិវត្តបន្តិចម្ដងរហូតដល់ប្រភេទ Homo sapiens បានคล้ายទៅជាមនុស្សដែលមានបញ្ញានិងមានរាងកាយមានការវិវត្តដូចជាមនុស្សបច្ចុប្បន្នចំពោះការលើកឡើងនេះមនុស្សមួយចំនួនក៏ជឿរីឯមនុស្សមួយចំនួនទៀតក៏មិនជឿទេនិពន្ធជាសាស្ត្រមួយចំនួនធំនៅតែអះអាងថាបុព្វបុរសរបស់មនុស្សការចេញពីស្វា ហើយរឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលនៅក្នុងបណ្ដាញសង្គមអ៊ីនធឺណិតគឺនៅពេលដែលពួកគេបានឃើញមរាមដៃសត្វស្វាហ្គូរីឡាដែលមានអាយុ6ឆ្នាំមួយក្បាលមើលទៅដូចជាមរាមដៃរបស់មនុស្សហើយជាមួយគ្នានេះដែរក៏ត្រូវបានអ្នកជំនាញនិយាយថាដោយសារតែលក្ខខណ្ឌអាចដាលាំងបានបណ្ដាលឲ្យស្បែកខ្លះរបស់ស្វានេះប្រែទៅជាពណ៌សហើយលទ្ធផល DNA គឺសុទ្ធទៅនឹងមនុស្សរហូតដល់ទៅ95%ទៅ96%គឺមានកម្ពស់ 180 សង់ទីម៉ែត្រ ហើយវាឈរដងខ្លួនត្រង់ដោយប្រើជើងពីរដូចជាមនុស្សដែរក៏ប៉ុន្តែអ្វីដែលអស្ចារ្យនោះគឺពួកវាមានសាច់ដុំធំៗដែលមានន័យថាពួកវាមានកម្លាំងខ្លាំងជាងមនុស្សរហូតដល់ទៅ6ដងឯណោះនិងអាចរស់នៅបានរហូតដល់អាយុ30ឆ្នាំ